នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីពិតជាមិនធម្មតាគូស្នេហ៍នាយជើមអូនហ្វាហ្វានឹងចូលរួមប្រកួតបវរកញ្ញាចក្រវាលកម្ពុជា2020ដែរប្រិមិត្តបានស្គាល់រួចមកហើយពីតារាកំ pl ែងនិងជាតារាចម្រៀងនាយជើមដែលបច្ចុប្បន្ននេះលោកកំពុងមានការគាំទ្រពីមហាជនក៏ដូចជាហ្វានហ្វានរបស់លោកផ្ទាល់មិនត្រឹមតែជាតារាល្បីនោះទេលោកក៏ជាតារាកំ pl ែងមួយរូបផងដែរយ៉ាងណាមិញថ្មីថ្មីនេះលោកហាក់មានភាពមមាញឹកយ៉ាងខ្លាំងជាមួយនឹងការងារជាតារាចម្រៀងក្នុងនោះដែរលោកក៏បានបង្ហាញនៅមកគូស្នេហ៍ថ្មីរបស់លោកផងដែរដែលនាងគឺជាអឌិនបវរកញ្ញាមួយរូបដែលធ្លាប់បានតំណាងឲ្យកម្ពុជាទៅប្រកួតនៅលើឆាកអន្តរជាតិថ្មីថ្មីនេះគូស្នេហ៍នាយជើមក៏បានប្រកាសថាខ្លួននឹងមកដាក់ពាក្យចូលរួមប្រកួតបវរកញ្ញាចក្រវាលកម្ពុជា2020ផងដែរនាងមានឈ្មោះថាគីតបេឡាហៅហ្វាហ្វាដែលគ្រប់គ្នាដឹងថាពេលនេះនាងគឺជាគូស្នេហ៍របស់នាយជើមហ្វាហ្វាក៏ជាអតីតបវរកញ្ញាដែលតំណាងជាតិឲ្យកម្ពុជាក្នុងការប្រកួតមីខូស្មូសវើលកាលពីឆ្នាំ2018ផងដែរTop 8 Miss Cosmos World 2018 in Q&A Semi-Final ហើយក៏ចាំមើលទាំងអស់គ្នាផងដែរថាតើនាងអាចនឹងក្រុងមកុនបវរកញ្ញាចក្រវាលកម្ពុជា2020បានដែរឬយ៉ាងណាចាកញ្ញាគីតបាឡាហៅហ្វាហ្វាដែលជាសង្សារនាយជើមគាត់នឹងចូលរួមប្រឡងបវរកញ្ញាចក្រវាលជូនកម្ពុជាយើងនៅក្នុងឆ្នាំ2020នេះគាត់គឺពិតជាស្រស់ស្អាតនិងពោពេញទៅដោយសមត្ថភាពយើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើគាត់អាចទទួលបានជោគជ័យដែរឬទេចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា